បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមមកឆ្លើយតបខមមិនមួយចំនួនដែលខមមិនថាពួកយើងផលិតរឿងដើម្បីបំពុលសង្គមដោយតែបានដឹងអញ្ចឹងតាំងពីប្រទេសខ្មែរយើងមានសង្គ្រាមជាមួយប្រទេសសៀមមកគឺបងប្អូនខ្មែរយើងទូទាំងប្រទេសគឺអត់សប្បាយចិត្តទេមិនថាខ្ញុំមិនថាគេជាពិសេសគឺ content creator នឹងតែម្ដងគឺអត់មានអារម្មណ៍នៅក្នុងការធ្វើការសូម្បីតែផលិតរឿងថតរឿងក៏អត់បានបំពេញតួនាទីទាំងអស់នឹងទៀតដែរមូលហេតុនឹងហើយការពីមួយរយៈមុនគឺពួកយើងអត់មានចាញ់រឿងទេខ្ទង់ប្រហែលជា10ថ្ងៃជាងគឺដោយសារតែពួកយើងអត់មានអារម្មណ៍នៅក្នុងការថតរឿងចង់អារម្មណ៍នៅក្នុងការធ្វើការងារមួយទេដូច្នេះហើយពេលនោះពួកយើងបានរៀបចំមូលនិធិដើម្បីគៀងគរជំនួយជួយដល់ពុកម៉ែបងប្អូនដែលជាជនភៀសសឹកហើយជាលទ្ធផលពួកយើងបានរៀបចំជំនួយជួយដល់បងប្អូនជាង 1800 កញ្ចប់ខណៈពេលដែលពួកយើងបានយកជំនួយយកទៅចែកជូនពុកម៉ែបងប្អូននៅតាមជំរំជនភៀសសឹកខ្ញុំបាទនឹងក្រុមការងារពិតជាមានអារម្មណ៍រន្ធត់ពិតជាមានអារម្មណ៍សោកស្ដាយមែនទែនពេលដែលឃើញទស្សនវិជ្ជារបស់គាត់ខ្ញុំគិតនៅក្នុងចិត្តថាតើខ្ញុំគួរជួយអ្វីពួកគាត់បានឥឡូវនេះពួកយើងមានស្បៀងសម្រាប់ជួយពួកគាត់ក៏ប៉ុន្តែបើសិនជាស្ថានភាពនៅតែអូសបន្លាយបែបនេះពួកយើងនឹងមិនមានស្បៀងគ្រប់គ្រាន់សម្រាប់ជួយពួកគាត់ទៀតទេអញ្ចឹងហើយខ្ញុំបាទក៏មានកូនចិត្តនៅក្នុងការផលិតរឿងមួយដែលបង្ហាញពីទុក្ខលំបាករបស់ប្រជាជនខ្មែរទូទាំងប្រទេសដោយសារតែការឈ្លានពានរបស់ចៅសៀមនឹងឯងរឿងភ្លើងសង្គ្រាមដែលមកដល់ពេលនេះបង្ហោះដល់ភាគ4ហើយគឺបង្ហាញពីព្រឹត្តិការណ៍ពិតជាក់ស្ដែងដែលប្រទេសខ្មែរយើងកំពុងតែមានឥឡូវនេះអញ្ចឹងខ្ញុំចង់សួរតបងវិញថាតើកន្លែងណាដែលថាពួកខ្ញុំបំពុលសង្គមនៅក្នុងរឿងនេះគឺបង្ហាញពីវីរភាពដ៏អង្អាចរបស់បងវីរៈកងទ័ពខ្មែរបង្ហាញពីទុក្ខលំបាករបស់ប្រជាជនខ្មែរនិងបំផុសស្មារតីឲ្យបងប្អូនខ្មែរបន្តធ្វើពហិការផលិតផលស៊ីបន្តទៀតអញ្ចឹងខ្ញុំមិនដឹងថាហេតុអីបានជាបងគិតថារឿងរបស់យើងជារឿងបំពុលសង្គមបងប្អូនទោះបីជាឥឡូវនេះក្រុមខ្ញុំបាទចាប់ផ្ដើមថតរឿងឡើងវិញក៏ពិតមែនក៏ប៉ុន្តែនៅក្នុងខ្លួនខ្ញុំគឺអត់មានអារម្មណ៍នៅក្នុងការធ្វើការទេសូម្បីតែគម្រោងជាច្រើនដែលយើងកំពុងតែរៀបចំក៏អត់ទាន់បានបញ្ចេញមកដែរដូចជាសាប៊ូដុសខ្លួនដែលពួកយើងក្រុងបញ្ចេញលក់ហើយសាប៊ូដុសខ្លួននេះគឺជាសាប៊ូដុសខ្លួនកូនខ្មែរផលិតនៅរោងចក្រខ្មែរប្រទេសខ្មែរពួកយើងសង្ឃឹមថានៅពេលដែលសាប៊ូនេះចេញលក់នៅលើទីផ្សារបងប្អូនខ្មែរយើងនឹងជួយគាំទ្រទាំងអស់គ្នាព្រោះថាមកដល់ពេលនេះយើងអត់មានហេតុផលអីដែលត្រូវគាំទ្រផលិតផលចោលទៀតទេបើសិនជាយើងទាំងអស់គ្នាជាខ្មែរមិនគាំទ្រផលិតផលខ្មែរតើមានអ្នកណាគាំទ្រផលិតផលខ្មែរយើងឥឡូវនេះជំនួយដែលជួយដល់បងប្អូនជនភៀសសឹកខ្មែរយើងកាន់តែថយចុះទៅមូលហេតុអីគឺដោយសារតែបងប្អូនខ្មែរយើងជាច្រើនបាត់បង់ការងារធ្វើបាត់បង់ចំណូលអញ្ចឹងពួកគាត់អាចមានសមត្ថភាពជួយផុសផុលដូចជាការចាប់ផ្ដើមដំបូងនោះទេមូលហេតុនេះហើយទើបខ្ញុំបាទចាប់ផ្ដើមគិតសារឡើងវិញជាថ្មីគម្រោងដែលពួកយើងធ្វើសាប៊ូដុសខ្លួនត្រូវតែឆាប់ចេញក្នុងពេលឆាប់ខាងមុខនេះព្រោះអីគឺដើម្បីស្វែងរកថវិកាបន្ថែមដើម្បីជួយដល់បងប្អូនជនភៀសសឹកខ្មែរយើងជាពិសេសគឺជួយដល់បងវីរៈកងទ័ពខ្មែរដែលកំពុងតែប្រយុទ្ធប្រឆាំងជាមួយនឹងខ្មាំងសត្រូវឥឡូវនេះខ្ញុំបាទបានរៀបចំមូលនិធិថ្មីមួយបន្ថែមទៀតដែលមានឈ្មោះថាមូលនិធិ 1000 រៀលមូលនិធិ 1000 រៀលនេះគឺជាការចូលរួមចំណែកពីសាប៊ូដុសខ្លួនកូនខ្មែរដែលមានឈ្មោះថាសាប៊ូដុសខ្លួនមនោរារាល់ការជាវសាប៊ូមួយដបគឺបានចូលរួមឧបត្ថម្ភថវិកា 1000 រៀលសម្រាប់ជួយដល់មូលនិធិរបស់ពួកយើងហើយថវិកាដែលពួកយើងប្រមូលបានពួកយើងនឹងយកទៅទិញស្បៀងសម្រាប់ចែកជូនដល់ពុកម៉ែបងប្អូនដែលជាជនភៀសសឹកបន្ថែមហើយមួយចំនួនធំទៀតគឺពួកយើងនឹងរៀបចំជាស្បៀងសម្រាប់ជូនដល់បងវីរៈកងទ័ពខ្មែរអញ្ចឹងខ្ញុំបាទសង្ឃឹមថានៅពេលដែលសាប៊ូដុសខ្លួនមនោរាចេញលក់នៅលើទីផ្សារខែក្រោយនេះបងប្អូននឹងចូលរួមគាំទ្រទាំងអស់គ្នាមិនថាបងប្អូនទិញតាមเพจរបស់ខ្ញុំបាទឬក៏ទិញតាមតំណាងចែកចាយឬក៏ដេប៉ូផ្សេងៗដែលលក់ទូទាំងប្រទេសសុទ្ធតែបានចូលរួមចំណែក 1000 រៀលក្នុងមួយដបជាមួយនឹងមូលនិធិ 1000 រៀលរបស់ពួកយើងសូមបងប្អូនជួយ share វីដេអូនេះដើម្បីជាកម្លាំងចិត្តដល់ពួកយើងអាចបន្តការងារទៅមុខទៀតបានអរគុណច្រើន